ấy ban chiều này ai còn ấy đã có rồi nhưng mà đăng bọn ấy làm mà bọc bị khởi hay bọn nhưng này bị khởi pe đại khơi sập hiếp có đò ngay rồi dạng mấy pe đại từng mưa con mà đò bà đã tuổi vô nè bọn ấy nè bọn nhưng mà nè bọn nhưng chẳng ai bọn nhưng mà mình đợi đám ta hiện mình nhưng chẳng ai bọn nhưng cứ ngờ ta hiện mà chọcพวกไอ้ก็จะเห็นชอบไปให้หมันจีมวยยมมาไปข้างในแต่จุบเหตุการณ์จังขนมจะเพียบแบบทางยมมาบ้าพวกไอ้ chẳng vậy tha con mưa tới khai từ chia mà nuôi rồi chia từ hơi nãy này con ca vì muốn con sro sát xó nè nhưng cả sau sẽ đa vậy và nát côn bên đây nhưng mình toàn ở rừng không bên mà tại nhom lụa bỏ mưa côn bên đâyแล้วนึงยังก็กำไรจัดมาช่วยโอนช่วยซับไซនឹងសូមវល់ដល់មហាជនឲ្យជួយកូនផងទៅអីគ្នាត្រូវការពេលវេលានឹងថវិកាតទៅមុខទៀតព្រោះគ្នានៅមានដង្ហើមដល់ហើយគ្នាមាននិយាយទៅមានមហាជនបងកូនក្មួយទាំងអស់ទេដែលអាចផ្ដល់ឲ្យកូនខ្ញុំនៅរស់រៀនមានជីវិតបាទមកទៅមានជីវិតគាត់ជានិស្សិតឆ្នាំទីម៉ានឯលោកពូកូនស្រីខ្ញុំនិស្សិតឆ្នាំទី4បងឆ្នាំទី4ហើយឥឡូវនឹងពូលក់អីទាំងអស់មិនថាអ្វីដែលមានឯគឺលក់អស់ឥឡូវអស់លទ្ធភាពឯមែនទេពូលក់អីគេខ្លះពូលក់ដីចកាដីភូមិអស់ហើយអស់លក់អស់អីអស់ហើយលក់ដើម្បីយកលុយជាបាល់កូនខៃលោកបានដឹងខ្លួនបានរៀនបន្តទៀតចឹងទៅស្ដាយកូនរៀនដល់ប៉ុណ្ណឹងហើយយើងមិនអាចបោះបង់គាត់ចោលមិនដែរអ្វីតែយើងអស់លទ្ធភាពលេងលក់អស់លេងហើយបងលក់អស់លេងហើយអត់មានជួបអ្នកមីងម្ដងអ្នកមីងជាម្ដាយដែលឃើញសភាពកូនបែបនេះអ្នកមីងមានអារម្មណ៍ថាឈឺចាប់អាណោះធំក៏ដូចជានឹកកូនហួសហេតុពេកបាទមិនបានឲ្យជួយទៀតទេបើលក់អស់ហើយអូនតែមានបានយកកូនទៅពេទ្យទៀតទេសូមគេជន់ជួយផងជួយចបងជួយកូនខ្ញុំឲ្យមានជីវិតឡើងវិញដែលជួបគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងកាលពី3ខែមុនចង់ឲ្យគាត់ល្អជាយ៉ាងម៉េចមកជួយប្រាប់ទៅបងប្អូនហើយមានអ្វីជាការสนับสนุนខ្ញុំสนับสนุนឲ្យបងមហាជនជួយបងអូនខ្ញុំផងខ្ញុំចង់ឲ្យបងអូនខ្ញុំគាត់វិលត្រឡប់មកវិញដូចដើមសភាពមួយដែលញ៉ាំបាយតាមមាត់បានងើបអង្គុយបានដឹងថាខ្លួនឯងជាអ្នកណាបងខ្ញុំមិនលិតបងអូនខ្ញុំចង់ឲ្យបងអូនដូចដើមហើយខ្ញុំមកនេះខ្ញុំចង់ឲ្យបងជួយមិញពូហើយខ្ញុំក៏សុំទៅមិញពូដែរបងដែលឲ្យបងអូនជួបបញ្ហាអញ្ចឹងរស់រំមានតែពុកម៉ែបងប្អូននេះដែលអាចជួយបងអូនខ្ញុំទៅពេទ្យបន្តទៀតបងខ្ញុំក៏នៅមានសង្ឃឹមបងខ្ញុំសុំបាទខ្ញុំមកហៅបងឲ្យបងជួយផ្សព្វផ្សាយបាទបងជឿជាក់ថាពុកម៉ែបងប្អូននឹងបានស្ដាប់អាចជួយទៅគាត់បានម្នាក់តិច$1ក្តី$2ក្តីក៏អាចជួយគាត់បានដែរហើយបើសិនជាបងប្អូនចង់ចូលរួមខ្ញុំនឹងដាក់ QR code ដែលជាឪពុកឬមួយក៏ជាម្ដាយបាទរបស់ប្អូនស្រីដែលគាត់មានឈ្មោះអីដែរអូនបញ្ជាក់ឈ្មោះឲ្យគាត់បងប្អូនមហាជនបានដឹងអូនស្រីវិនបងបាទគាត់អាយុប៉ុន្មានដែរពូ23ធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ$1000រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជាគួរឲ្យអាណិតខ្លាំងមែនតែនបងអូនស្រីម្នាក់បានជួបគ្រោះថ្នាក់ចរាចរណ៍ហើយក៏ប៉ះពាល់ទៅដល់ប្រព័ន្ធប្រសាទហើយដោយសារតែឪពុកម្ដាយបានលក់គេលក់ផ្ទះលក់ដីលក់ទ្រព្យសម្បត្តិអស់ហើយក៏មិនទាន់អាចមើលការព្យាបាលរបស់បងអូនស្រីបានក៏មកពឹងពាក់ឲ្យខ្ញុំជួយផ្សព្វផ្សាយក្រែងលោកបងប្អូនប្រជាពលរដ្ឋក៏ដូចជាមានមហាជនមានការសន្តោសប្រណីជួយបងអូនជាថវិកាតិចក្តីច្រើនក្តីឲ្យបងអូនស្រីបានរស់រានមានជីវិតឡើងវិញដោយយើងបានឃើញរូបគាត់ហើយគឺការគាត់នៅរស់គឺមានរូបសម្បត្តិស្អាតខ្លាំងមែនទែនតែជាអកុសលគាត់បានជួបនៅគ្រោះថ្នាក់ចរាចរណ៍ដោយគាត់ជិះម៉ូតូត្រូវបានរថយន្តបាទសមុយមួយគ្រឿងគឺបានបុកពីក្រោយបណ្ដាលឲ្យរងរបួសបាទបោកក្បាលហើយក៏បញ្ជូនទៅកាន់មន្ទីរពេទ្យជារឿងអកុសលគាត់ប៉ះពាល់ដល់ប្រព័ន្ធប្រសាទដែលធ្វើឲ្យគាត់នៅពេលនេះយើងមើលស្ថានភាពគាត់បាទពិតជាមានការអាណិតអាសូរមែនតែនហើយរឿងដែលកំសត់នោះគឺឪពុកម្ដាយគាត់ជួបទាល់ក៏ដូចជាអស់អាលិញហើយពីខ្លួនហើយក៏មកពឹងពាក់
ក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានឲ្យជួយផ្សព្វផ្សាយហើយឥឡូវយើងចង់ដឹងថារឿងដែលលំបាកនោះយ៉ាងម៉េចដោយសារតែអ្នកដែលជួបគ្រោះថ្នាក់ចរាចរណ៍ជាមួយគាត់គឺប្អូនស្រីបាទដែលនៅឈរនៅខាងឆ្វេងដៃខ្ញុំនេះគាត់បានមិនត្រូវជាសាច់ញាតិក៏ដូចជាមិនត្រូវជាអ្វីនឹងគាត់ទេក៏ប៉ុន្តែគាត់ត្រូវជាអ្នករាប់អានគ្នាហើយជិះម៉ូតូជួបគ្រោះថ្នាក់ចរាចរណ៍ជាមួយគ្នាបាទគាត់ជាអ្នកដប់ហើយប្អូនស្រីដែលគាត់មានស្ថានភាពធ្ងន់ប៉ះពាល់ប្រព័ន្ធប្រសាទនេះគឺគាត់អ្នកអង្គុយពីក្រោយបាទគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺកើតឡើងតាំងពី3ខែមុនហើយណោះបាទឥឡូវយើងចង់ដឹងថាឥឡូវនេះស្ថានភាពក៏ដូចជារឿងរ៉ាវដែលប្អូនគាត់ដាច់ចិត្តមកអង្វរក៏ដូចជាឪពុកម្ដាយមកពឹងពាក់ឲ្យខ្ញុំជួយផ្សព្វផ្សាយដើម្បីស្វែងរកសប្បុរសធម៌ដែលបងប្អូនអាចនឹងជួយគាត់តិចក្តីច្រើនក្តីដើម្បីឲ្យគាត់អាចនឹងរស់រានមានជីវិតបាទសោកស្ដាយមែនតើបងប្អូនស្រីគាត់ឆ្លាតគាត់ស្អាតណាបងប្អូនហើយមិនត្រឹមតែប៉ុណ្្នឹងទេគាត់ជានិស្សិតឆ្នាំទី4ចិត្តចាប់ទៀតបងប្អូនបាទជារឿងដែលយើងពិតជាស្ដាប់ហើយមានការអាណិតអាសូរគាត់មែនតើហើយគាត់រូបរាងសម្រស់អីគឺស្អាតខ្លាំងមែនតើស្រាប់តែជួបនៅគ្រោះថ្នាក់ចរាចរណ៍ធ្លាក់ខ្លួនឈឺបាទគួរឲ្យអាសូរមែនតើឥឡូវយើងចង់ដឹងថាប្អូនស្រីដែលគាត់មកអង្វរឲ្យខ្ញុំជួយផ្សព្វផ្សាយនេះតើគាត់ជួបក៏ដូចជាមានការពឹងពាក់បងប្អូនយ៉ាងម៉េចបាទយើងជួបគាត់ទាំងអស់គ្នាបងប្អូនបាទឥឡូវបងប្អូនមករកបងទាំងយប់ហ្នឹងបងប្អូនឲ្យបងផ្សព្វផ្សាយជួយយ៉ាងម៉េចនៅប្អូនរបស់ប្អូនដែលគាត់ជួបនៅគ្រោះថ្នាក់ចរាចរណ៍ជាមួយប្អូនកាលពី3ខែមុនអ្វីដែលប្អូនកំពុងតែជួបលំបាកនឹងមើលពីសភាពរបស់គាត់ដែលត្រូវជាប្អូនហើយក៏ជាអ្នកគ្រោះថ្នាក់ជាមួយប្អូនហើយនៅពេលនេះប្អូនចង់បានអ្វីក៏ដូចជាមានអ្វីជាការសនំពរពីព្រោះបងមើលទៅក៏អាណិតគាត់ដោយសារមើលទៅរូបរាងគាត់ក៏ស្រស់ស្អាតក៏ដូចជានៅសល់តែប្រហែលរយៈទៀតទេគាត់រៀនចប់ទៀតបាទជានិស្សិតឆ្នាំទី4ទៀតបងប្អូនឥឡូវយើងមកជួបអារម្មណ៍ប្អូនមានប្រាប់ពីស្ថានភាពគាត់ដំបូងគាត់ជាមនុស្សធម្មតាទេតែស្រាប់តែគ្រោះថ្នាក់រយៈពេល3ខែហ្នឹងស្រាប់តែគាត់ទៅជាមនុស្សរុក្ខជាតិបាទពិតជាអាសូរគាត់មែនតើឥឡូវសភាពគាត់ពិបាកនឹងទទួលយកពេលដែលប្អូនគាត់ធ្វើឱកាសដែរគាត់សភាពគាត់ឈឺចាប់នៅរាងកាយគាត់ទាំងមូលគាត់អាចបញ្ជាបានដូចថាទាញកត្រាក់ដៃកាច់ខ្លួនឯងអញ្ចឹងអ្វីដែលគាត់អត់ចង់ធ្វើអើយកាច់ចកាខ្លួនឯងអីខ្លួនឯងអញ្ចឹងទៅគាត់អាចបញ្ជាខ្លួនឯងបាននៅបងស្មារតីគាត់អត់នឹងណូដូចយើងទេដោយសារគាត់ប៉ះទៅកាច់ប្រព័ន្ធប្រសាទទៅបងផ្នែកក្បាល3ខែបងយកទៅដល់វៀតណាមអីដែរមីងពូយកទៅបងតែមីងពូយកទៅហ្នឹងមើលអីហើយអស់ 20000 ជាងតែគាត់លក់អស់ហើយបងផ្ទះសម្បែងអីគាត់លក់អស់ហើយគាត់ចង់មើលប្អូនបន្តទៀតតែគាត់អស់លទ្ធភាពនឹងមើលបងហ្នឹងហើយបងខ្ញុំដឹងថាខ្ញុំដែលដប់ប្អូនហើយឲ្យប្អូនជួបបញ្ហាអញ្ចឹងមកភ្លេចភ្នែកមកខ្ញុំហ្នឹងហើយបងខ្ញុំហ្នឹងហើយបងខ្ញុំអាណិតប្អូនខ្ញុំចង់ឲ្យប្អូនដូចដើមហើយខ្ញុំមកនេះខ្ញុំចង់ឲ្យបងជួយមីងពូហើយខ្ញុំក៏សុំទោសមីងពូដែរបងដែលឲ្យប្អូនជួបបញ្ហាអញ្ចឹងរស់អារម្មណ៍ពូមីងមានអ្វីជាការស្នើសុំដោយសារតែអារម្មណ៍ពេលនេះឃើញកូនដែលកំពុងតែដង្ហើយចង់និយាយថាគាត់មើលទៅខ្លាចតែជាមនុស្សរុក្ខជាតិទៅហើយខណៈដែលគាត់កាលពីមុនគាត់ស្រស់ស្អាតសោះណាពូមីងមកខ្ញុំមានការសោកស្ដាយហើយគាត់ណាត់កូនប៉ុន្តែខ្ញុំមិនទាន់អត់សង្ឃឹមប៉ុន្តែខ្ញុំលក់របស់របរអស់មើលកូនប៉ុន្តែឥឡូវនេះខ្ញុំក៏សម្រេចចិត្តមកជួបប្អូនឲ្យប្អូនជួយផ្សព្វផ្សាយនិងសូមអង្វរដល់មហាជនឲ្យជួយកូនផងទៅព្រោះអីគ្នាត្រូវការពេលវេលានិងថវិកាតទៅមុខទៀតព្រោះគ្នានៅមានដង្ហើមនៅឡើយគ្នាមាននិយាយទៅមានមហាជនបងកូនក្មួយទាំងអស់ទេដែលអាចផ្ដល់ឲ្យកូនខ្ញុំនៅរស់រានមានជីវិតបាទមកទៅមានជីវិតគាត់ជានិស្សិតឆ្នាំទីម៉ានឯងលោកពូកូនស្រីខ្ញុំនិស្សិតឆ្នាំទី4បងឆ្នាំទី4ហើយឥឡូវហ្នឹងពូលក់អីទាំងអស់មិនថាអ្វីដែលមានឯងគឺលក់អស់ឥឡូវអស់លទ្ធភាពឯមែនទេពូលក់អីគេខ្លះពូលក់ដីចកាដីភូមិអស់ហើយអស់លក់ផ្ទះអីអស់ហើយផ្ទះនៅតែអត់ទាន់មានកន្លែងនៅទេបាទដោយសារតែយើងសុំគេទុកផ្ទះនឹងសិនអញ្ចឹងលក់ហ្នឹងលក់ចង់គោលបំណងយកទៅព្យាបាលកូនលក់ដើម្បីយកលុយព្យាបាលកូនថៃលោកបានដឹងខ្លួនបានរៀនបន្តទៀតអញ្ចឹងទៅស្ដាយកូនរៀនដល់ប៉ុណ្ណឹងហើយយើងមិនអាចបោះបង់គាត់ចោលប៉ុន្តែអ្វីហើយយើងអស់លទ្ធភាពលេងលក់អស់លេងហើយបងលក់អស់លេងហើយអត់មានបាទជួបអ្នកមីងម្ដងអ្នកមីងជាម្ដាយដែលឃើញសភាពកូនបែបនេះអ្នកមីងមានអារម្មណ៍ថាឈឺចាប់អណោយអធមក៏ដូចជានឹកកូនហួងអែតពេកបាទមិនបានឲ្យជួយទៀតទេបើលក់អស់ហើយអូន
đây miền ban được con sắp bẹt tiết tê xong cái chôn chui phong chui chụp phong chui con nhưng mà miền chỉ vật làng vậy ស្នំពោអើយបងបងមហាជន ជួយបងអូនខ្ញុំផងខ្ញុំចង់ឲ្យបងអូនខ្ញុំគាត់វិលត្រឡប់មកវិញដូចដើមសភាពមួយដែលញ៉ាំបាយតាមមាត់បានងើបអង្គុយបានដឹងថាខ្លួនឯងជាអ្នកណាបើសភាពផងថ្ងៃនេះគឺគាត់ពិបាកណាស់បងពេលខ្លះទាញដៃទាញជើងកាច់ដៃកាច់អីខ្លួនឯងចឹងទៅបងដោយសារគាត់មិនអាចបញ្ជាខ្លួនឯងបានបង នៅពេលដែលគ្រោះថ្នាក់ចរាចរណ៍មួយអូនឯងគ្រោះថ្នាក់ចរាចរណ៍នៅម្ដុំណាអូន នៅឲ្យផ្លូវជាតិ 6A 6A បង ហើយបុកប៉ះយ៉ាងម៉េចអូនឯងជួយប្រាប់ហេតុការណ៍ហ្នឹងតិចមើល ខ្ញុំជិះសុកពីចឹងឲ្យឡានមកពីក្រោយបុកហ្មងបង បុកក្រោយមក ចាឡានសមួយបង បុកហ្នឹងបងអូនស្រីដែលគាត់របួសធ្ងន់ជាងគេត្រូវប្រព័ន្ធប្រសាទហ្នឹងគាត់អង្គុយពីមុខឬមួយក៏អង្គុយពីក្រោយ គាត់អង្គុយពីក្រោយបង អញ្ចឹងអូនឯងអ្នកដប់ណោះ ចាបងចា ហេតុអីបានជាអូនឯងអត់អីគាត់អីតែគាត់អូន ខ្ញុំអត់ដឹងបងអីឡានមកបុកពីក្រោយឲ្យបងអូនខ្ញុំនៅពីក្រោយ ពេលដែលឃើញសភាពគាត់រាល់ថ្ងៃអូនយ៉ាងម៉េចនៅពេលដែលទៅមើលគាត់ម្ដង ពិបាកទទួលយកណាបងអើយអាណិតបងអូនខ្ញុំអាណិតបងអូនខ្ញុំចង់ឲ្យបងអូនខ្ញុំមកវិញដូចដើមទៅរៀនវិញខ្ញុំចង់ឲ្យបងអូនខ្ញុំគាត់ងើបទៅរៀនបញ្ចប់ពួកអីគាត់ចិត្តរៀនចប់ហើយមកជីមួយខ្ញុំមកភ័យភ្នែកទៅជួបហេតុការណ៍អញ្ចឹងក្នុងសភាពបែបហ្នឹងខ្ញុំពិបាកបងអើយ បាទបងប្អូនបានស្ដាប់ការរៀបរាប់ទាំងប្អូនស្រីក៏ដូចជាលោកពូអ្នកមីងគឺគាត់ពិតជាមានការបាទអាណិតទៅដល់ប្អូនស្រីដែលគាត់បានជួបនៅគ្រោះថ្នាក់ចរាចរណ៍ហើយបងប្អូនបានស្ដាប់ការរៀបរាប់គាត់ហើយក៏ពិតគាត់នៅសល់តែប្រហែលខែទៀតទេគឺគាត់រៀនចប់ហើយគឺជានិស្សិតឆ្នាំទី 4 ដែលយើងពិតជាមានការស្ដាយធនធានមែនតែនហើយស្រាប់តែគាត់ជួបនៅគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យគាត់ខ្លាចទៅជាមនុស្សគេហៅថារុក្ខជាតិទៅហើយ បាទគឺពេលដែលគាត់និយាយស្ដីក៏អត់បានរហូតតតែចោះបំពង់កបងប្អូននិយាយក៏អត់បានដៃជើងកម្រើកលេងបានហើយទាំងដែលគាត់កាលពីមុនគឺជាមនុស្សល្អជាសោះបាទដោយគ្រោះថ្នាក់ចរាចរណ៍បានធ្វើឲ្យគាត់ទៅជាបែបនេះហើយដោយសារតែគាត់បាទជួបទុកនៅលំបាកខ្លាំងហ្នឹងគឺឪពុកម្ដាយគាត់លក់អាគេអាកអស់ហើយបាទយកលុយមកព្យាបាលតែដោយសារតែនៅមិនទាន់មានការអាចព្យាបាលបានហើយក៏បើតាមការ ផ្ដល់ព័ត៌មានពីក្រុមគ្រូពេទ្យបងអូនស្រីអាចមានសង្ឃឹមបែបម៉េចអូនបានបងអូនមកពឹងពាក់ឲ្យបងជួយផ្សព្វផ្សាយដើម្បីឲ្យពុកម៉ែចូលរួមជួយដោយជួយម្នាក់បន្តិចដើម្បីឲ្យគាត់អាចមានលទ្ធភាពបន្តការព្យាបាលឲ្យបងអូនខ្លាចទៅជាមនុស្សធម្មតាវិញខ្ញុំសង្ឃឹមថាបងប្អូននឹងអាចជួយបងអូនបាទបន្តិចក្តីច្រើនក្តីឥឡូវគាត់អាចបន្តមានសង្ឃឹមយ៉ាងម៉េចបងប្អូនសុំបងប្អូនបានណាបងប្អូនណា គាត់បងអូនខ្ញុំមានសង្ឃឹមដោយសារមិញពូយកទៅដល់ វៀតណាមមកសាហើយតែពេទ្យគេអត់អីត្រឡប់មកវិញទេបងតែយើងអស់លីងហើយអស់លទ្ធភាពហើយយើងក៏យកត្រឡប់មកនេះសិនតែឥឡូវសភាពបងអូនមកដល់កាឡម៉ែតហ្នឹងឥឡូវចេញពីកាឡម៉ែតនៅផ្ទះបងនៅផ្ទះសភាពបងអូនគាត់នៅមានសង្ឃឹមតែយើងអត់មានលុយទៅវិញបងពេទ្យគេឲ្យសង្ឃឹមខ្ពស់ទៀតបងធំ 80 ទៅ 90% បងចាអញ្ចឹងបានដាច់ចិត្តមកសុំឲ្យបងផ្សព្វផ្សាយរកជំនួយពីពុកម៉ែបងប្អូនមែនទេអូនហ្នឹងហើយបងខ្ញុំចង់ឲ្យពុកម៉ែបងប្អូនជួយបងអូនខ្ញុំផងមានតែពុកម៉ែបងប្អូននេះដែលអាចជួយបងអូនខ្ញុំទៅពេទ្យបន្តទៀតបងបងខ្ញុំក៏នៅមានសង្ឃឹមបងខ្ញុំសុំបាទខ្ញុំហៅបងឲ្យបងជួយផ្សព្វផ្សាយបាទបងជឿជាក់ថាពុកម៉ែបងប្អូននឹងបានស្ដាប់រៀបរាប់ការខ្ញុំក៏សង្ឃឹមថាបងបាទខ្ញុំជឿជាក់ថាពុកម៉ែបងប្អូននឹងអាចជួយទៅគាត់បានម្នាក់តិច$1ក្តី$2ក្តីក៏អាចជួយគាត់បានដែរហើយបើសិនជាបងប្អូនចង់ចូលរួមខ្ញុំនឹងដាក់ QR code ដែលជាឪពុកឬមួយក៏ជាម្ដាយបាទរបស់ប្អូនស្រីដែលគាត់មានឈ្មោះអីដែរអូនបញ្ជាក់ឈ្មោះឲ្យគាត់បងប្អូនមហាជនបានដឹងអូនស្រីវិនបងបាទគាត់អាយុប៉ុន្មានដែរពូ 23 23 ឆ្នាំ 23 ឆ្នាំគាត់មានគ្រួសារនៅមីង នៅលោកពូ នៅទេបាទស្ដាប់ហើយពិតជាអាណិតគាត់នៅវ័យក្មេងមែនតើអាយុទើបតែ23 ឆ្នាំទេហើយក៏ជានិស្សិតហើយក៏ជាធនធានមួយបាទតែបែរជាជួបរឿងអកុសលដោយគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យគាត់ប៉ះពាល់ដល់ក្បាលហើយប៉ះពាល់ដល់ប្រព័ន្ធប្រសាទក៏ទៅឲ្យគាត់ទៅជាសភាពបែបនេះយើងមើលឲ្យបងប្អូននេះបាទអាណិតគាត់មែនតើទៅជាសភាពបែបហ្នឹងបាទអញ្ចឹងមានតែពុកម៉ែបងប្អូនទេដែលអាចជួយគាត់បាទមិនថាតិចក្តីច្រើនក្តីអាចជួយគាត់តាមលទ្ធភាពបាន
បាទខ្ញុំក៏ដឹងថាបងប្អូនពុកម៉ែបងប្អូនមានភាពលំបាកដែរក៏ប៉ុន្តែដោយសារតែគាត់ទាល់ហើយគាត់មិនដឹងថាត្រូវធ្វើបែបម៉េចទេហើយគាត់ក៏ចង់ជួយបាទហើយនេះបងប្អូនស្រីដែលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍មួយគ្នានេះក៏គាត់មានអារម្មណ៍ថាគាត់ឈឺចាប់ដោយសារតែគាត់បែរជាមិនអីបែរជាប្អូនដែលគាត់ជិះជាមួយនឹងបែរជាអីបាទគាត់សោកស្ដាយហើយគាត់ក៏អត់មានលទ្ធភាពដែរគាត់ជួយអស់លទ្ធភាពគាត់ដែរហើយអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលសូមបងប្អូនជួយចែករំលែកនិងជួយ share ដើម្បីយើងអាចជួយទៅដល់បងប្អូនស្រីបានទៅដល់ពុកម៉ែបងប្អូនដែលអាចមើលការផ្សព្វផ្សាយព័ត៌មានមួយនេះបាទខ្ញុំបានស្វាគមន៍តែគេមានតែប៉ុណ្្នឹងទេហើយក៏សង្ឃឹមថាបងប្អូននឹងអាចជួយគាត់ឲ្យគាត់អាចរស់រានមានជីវិតហើយបើសិនជាបងប្អូនជួយគាត់ហើយខ្ញុំនឹងធ្វើការបន្តផ្សព្វផ្សាយថាស្ថានភាពរបស់គាត់យ៉ាងម៉េចហើយយើងនឹងធ្វើការអាប់ដេតជូនបងប្អូនបន្ថែមទៀតហើយក៏ជាទឹកចិត្តបងប្អូនអាចជួយគាត់ឲ្យគាត់រស់រានមានជីវិតវិញបានខ្ញុំបានមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមគោរពលាបាទពីដើមវិញហើយកូននេះមួយហ្នឹងឯងបើកូនគាត់ទៅគេគាត់ទៅជាបាទអរគុណពូជូនពរគាត់ចាប់ជាណាចាំខ្ញុំផ្សាយឲ្យថ្ងៃហ្នឹងណាអរគុណបងដូបងអរគុណច្រើនបាទឥឡូវ